ស្រីរូបនេះឥឡូវវិលត្រឡប់ជួបគ្នាម្ដងទៀតខ្ញុំនៅថារូបនេះខ្ញុំសងច្រើនទៀតខ្ញុំក៏ទំនេរមកពីទីតាំងស្រីវិញអញ្ចឹងខាងនិយាយពីមិនហ្នឹងណាអញ្ចឹងលើករូបនេះយកមកកែលេងម្ដងទៀតអញ្ចឹងយើងបើយើងតាមដានមើលគឺរូបគាត់ហ្នឹងគឺស្អាតស្អាតហើយវាសំដៅរត់តែចំណោះកន្លែងកែមិនឃើញអញ្ចឹងណាអញ្ចឹងវាមានយើងចាប់ដើមធ្វើវាកែរូបវាទៅកែរូបណាតាមគលួតាមតូចតាមធំអូខេត្រួតខ្ញុំគឺប្រហែលជាអាចនឹងដកខេវាគឺត្រឹមតែប៉ុណ្្នឹងទេតាមបាល់អីអូទៅកោតអូអូខេបន្តមកទៀតខ្ញុំនឹងធ្វើការចាក់ទៅលើទៀតខ្ញុំរីអាចជួយចាប់បន្តិចបន្តិចនេះដល់សាសាយូផមគឺសុខហើយអញ្ចឹងយើងចូលទៅលើណាអូខេអញ្ចឹងយើងសន្តានមិនបាញ់ចំណាយពេលលេងច្រើនហ្នឹងនៅស្អាតធ្វើមិនស្អាតហ่ะគេធ្វើតែស្អាតមែនទេនោជើងរបស់សាច់ដៃគឺរៀងថតចូលបន្តិចហើយយើងមើលពីឆាដល់ណាយើងមើលចិត្តជើងដៃ
Okay. Okay. Chúng ta sẽ điền phụ của máu chuyện gì? Chúng ta vì đối lịch xung chọc trầm năng tới được thật là vì rụt nâng cứ chụp này bằng này anh tài rụt xây dựng.